បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបាទចឹងសម្រាប់ថ្ងៃនេះគឺបងប្អូនមានតម្រូវឆ្នោតដើម្បីចែកជូនពុកម៉ែបងប្អូនយកទៅលេងបន្តទៀតហើយណាបងប្អូនណាបាទចឹងសម្រាប់តម្រូវថ្ងៃនេះគឺបងប្អូនបានរៀបចំជូនពុកម៉ែបងប្អូនរួចរាល់ហើយបាទចឹងអ្នកដែលគាត់បាទអត់ទាន់ Subscribe បាទជួយ Subscribe Channel បងប្អូនអ្នកមួយផងបាទហើយជួយចុច Like ដើម្បីជាការលើកទឹកចិត្តដល់បងប្អូនអ្នកមួយផងដែរបាទចឹងសម្រាប់តម្រូវកាពីម្សិលមិញគឺយើងបានលទ្ធផលបាទគូសំណាបងប្អូនណាបាទបានគូសំនៅសារម្សិលមិញហ្នឹងគឺយើងបានត្រឹមចូលខ្ទង់បាទចូលខ្ទង់ហើយនឹងប្រឆិតណាបងប្អូនណាបាទប្រឆិតពេលល្ងាចម៉ោង 6:30 នាទីបាទប្រឆិតបាទស្ដាយមែនតើបាទហើយទាំងម៉ោងបាទទាំងម៉ោង 4:30 នាទីហ្នឹងក៏ប្រឆិតមកលេខទៀតបាទស្ដាយណាបងប្អូនកាពីម្សិលមិញស្ដាយមែនតើបាទចឹងទេបងប្អូនសូមបកស្រាយនៅលទ្ធផលកាពីម្សិលមិញនិងតម្រូវដែលបងប្អូនធ្វើកាពីម្សិលមិញបន្តិចបាទចឹងចំពោះពុកម៉ែបងប្អូនណាសម្រាប់លទ្ធផលកាពីម្សិលមិញម៉ោង 6 ម៉ោង 4 អធិស្ឋានណាម៉ោង 4 គឺបាទបងប្អូនឲ្យ 0.6 បាទប៉ុន្តែវាចេញ 0.7 បាទប្រឆិតមួយលេខបាទចឹងម្សិលមិញគឺប្រឆិតទាំងអស់មិនថាម៉ោង 6 ឬក៏ម៉ោង 4 ទេណាបងប្អូនបាទគឺប្រឆិតទាំងថ្ងៃប្រឆិតទាំងយប់បាទស្ដាយមែនតើបាទលេខបងប្អូនបាទហើយចំពោះលទ្ធផលម៉ោង 6 បាទលទ្ធផលម៉ោង 6:30 នាទីបាទគឺបងប្អូនឲ្យបាទ35បាទប៉ុន្តែវាចេញ36ណាបងប្អូនបាទចេញ36បាទហើយសម្រាប់លទ្ធផលដែលបងប្អូនឆែកនៅក្នុង web ដែលចេញបាទពីច្រើនគឺចេញលទ្ធផលគឺបាទគឺចេញ35បងអូនខំឆែកឃើញ35បងប្អូនមានអារម្មណ៍ថាសប្បាយបាទសប្បាយមែនទែនបាទហើយសារ35ហ្នឹងគឺបងអូនឲ្យបាទឲ្យបងប្អូនគាត់យកទៅលេងប៉ុន្តែដល់ពេលបងអូនឆែកនៅក្នុង web បាទគឺ web ដែលឆ្នោតចេញគឺវាចេញ36វិញបាទអញ្ចឹងវាប្រហែលជាដាក់ច្រឡំណាបងប្អូនណាបាទប្រហែលជាខាងក្រុមហ៊ុនគេដាក់មកច្រឡំបាទបងប្អូនឃើញ35ប៉ុន្តែដល់ពេលឆែកនៅក្នុងលទ្ធផលឆ្នោតវាចេញ36បាទស្ដាយមែនតើកាពីម្សិលបាទអញ្ចឹងយើងបានត្រឹមតែប្រឆិតទេបាទហើយចំពោះ94បាទក៏ប្រឆិតទៀតណាបងប្អូនប្រឆិតរហូតណាបងប្អូនសូមមិញប្រឆិតទាំងអស់អត់ចំបាទអញ្ចឹងវាចេញ93បាទម៉ោង6ណាបាទអញ្ចឹងយើងបានអូសខ្ទង់បាទអូសខ្ទង់9បាទហើយសម្រាប់35 36ហ្នឹងគឺវាចេញច្រើនកាលពីម្សិលមិញបាទពេលល្ងាចចេញ33 38និង36បាទចេញច្រើនប៉ុន្តែវាអត់ចំសោះបងប្អូនបាទស្ដាយមែនតើបាទអញ្ចឹងលទ្ធផលនឹងតម្រូវដែលបងប្អូនធ្វើកាពីម្សិលមិញគឺប្រៀបធៀបទៅគឺបានដូចបងប្អូននិយាយអញ្ចឹងណាបងប្អូនបានលទ្ធផលប៉ុណ្ណឹងគឺយើងបានចូលខ្ទង់មិននឹងប្រឆិតកាពីម្សិលបាទគង់តែចូលទេណាបងប្អូនលេខដែលធ្លាក់មកគៀកអញ្ចេះអាចនឹងបាទគង់តែចូលទេចំទេណាបងប្អូនបាទសម្រាប់លេខដែលបងប្អូនធ្វើបាទអញ្ចឹងបងប្អូនណាដែលគាត់ចង់បាទចុះឈ្មោះបានចូលសមាជិកក៏អាចតាក់ទងតាមរយៈ Facebook បងប្អូនបានបាទគាត់តែវាយពាក្យថាឆ្នោតយួនបាទយើងដកឃ្លាមកថ្ងៃនេះបាទមាន logo បែបនេះណាបងប្អូនណាបងប្អូនដាក់នៅលើអេក្រង់នេះបងប្អូនអាចបាទអែតមក Facebook បងប្អូនបានបាទអញ្ចឹងសម្រាប់តម្រូវដែលបងប្អូនរៀបចំធ្វើសម្រាប់ចែកជូនពុកម៉ែបងប្អូនថ្ងៃទី23ហ្នឹងគឺបានរៀបចំជូនបងប្អូនរួចរាល់ហើយបាទអញ្ចឹងយើងចូលទៅបាទបងប្អូនសម្រាប់តម្រុយថ្ងៃទី23ណាបងប្អូនបាទខែ11បាទតម្រុយឆ្នោតបងប្អូនបាទផ្សងបងប្អូនចែកជូនពុកម៉ែបងប្អូនយកទៅផ្សងសំណាងបាទគឺមានចំនួន2វេនបាទគឺមានម៉ោង 4:30 នាទីបាទនិងម៉ោង 6:30 នាទីបាទហើយបងប្អូនគិតថាជឿជាក់ថាថ្ងៃហ្នឹងអាចនឹងធ្លាក់ចំណាបងប្អូនណាបាទសម្រាប់ថ្ងៃនេះបងប្អូនគិតថាលេខដែលធ្លាក់មកគឺអាចនឹងចំហើយថ្ងៃនេះគិតថាអត់ឲ្យប្រឆិតទៀតទេបាទអញ្ចឹងក៏បើសិនតែមានការខុសឆ្គងចន្លោះកន្លែងណាក៏សូមអធិស្ឋានទុកមុនណាបងប្អូនព្រោះថាលេខដែលបងប្អូនធ្វើគឺចង់ឲ្យបងប្អូនត្រូវទេទាំងអស់គ្នាបាទមិនមែនឲ្យប្រឆិតទេណាចង់ឲ្យតែចំទេបាទប៉ុន្តែវាធ្លាក់មកគ្រាន់តែធ្វើឲ្យយើងនឹងបាទភ្ញាក់អារម្មណ៍បាទអញ្ចឹងសម្រាប់ថ្ងៃនេះបងប្អូនសូមហៅតែម្ដងបាទសម្រាប់ថ្ងៃនេះគឺមានបាទ0វ៉ែនតាបាទ76 43និង05បាទចំនួន4ក្របនេះបងប្អូនអាចយកទៅគុណប៉ុសបានណាបាទហើយសម្រាប់លេខអូសខ្ទង់គឺមានអូសខ្ទង់0បាទអូសខ្ទង់40បាទមាន2ក្របបាទអូស0អូស40
បាទហើយសម្រាប់ថ្ងៃនេះគឺបងមានលេខពិសេសដើម្បីឲ្យសមាជិកគាត់យកទៅលេងបាទថ្ងៃនេះបងគិតថានឹងអាចបាទចូលចំមួយថ្ងៃហើយសម្រាប់ថ្ងៃនេះបាទហើយសម្រាប់លេខ3ខ្ទង់គឺមាន053បាទនិង438អញ្ចឹងបងប្អូនអាចយកទៅគុណបាទគុណបច្រាស់បានណាសម្រាប់លេខ3ខ្ទង់បាទហើយម្សិលមិញ3ខ្ទង់គឺប្រឆិតបាទប្រឆិតទាំងពីរបាទពីរក្របបាទម៉ោង4បាទប្រឆិតទាំងពីរក្របម៉ោង4:30នាទីបាទអញ្ចឹងតម្រុយដែលបងធ្វើសម្រាប់ថ្ងៃនេះមានប៉ុណ្ណឹងណាបងប្អូនបាទអញ្ចឹងក៏អរគុណច្រើនសម្រាប់ការតាមដានវីដេអូបងបាទអញ្ចឹងយើងចាំជួបគ្នានៅថ្ងៃស្អែកបន្តទៀត